បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះបានជួបជាមួយខ្ញុំបាទសារជាថ្មីហើយបាទថ្ងៃនេះខ្ញុំបាទនឹងធ្វើការអាប់ដេតពីការរបៀបនៃការចុះឈ្មោះបង្កើតនៅគណនីវិញនៅក្នុងឆ្នាំ2020បាទចំពោះក្នុងការបង្កើតគណនីវិញក្នុងឆ្នាំ2020គឺវាមានការអាប់ដេតបន្តិចបន្តួចណាបងប្អូនទាំងគ្នាបាទមានបងប្អូនខ្លះគាត់តែងតែ comment សួរនៅវីដេអូផ្សេងគាត់តែងតែសួរថាហេតុអីបានជាការបង្កើតនៅគណនីវិញគេមិនផ្ញើលេខកូដមកឲ្យបាទដើម្បី verify នៅកូដណាបាទតើនេះខ្ញុំបាទនឹងធ្វើការបង្ហាញទៅដល់បងប្អូនទាំងអស់គ្នាឲ្យបានដឹងពីរបៀបនៃការចុះឈ្មោះជាមួយគណនីវិញដោយមិនចាំបាច់ទៅកាន់កន្លែងភ្នាក់ងារវិញយើងគ្រាន់តែកាន់នៅទូរស័ព្ទដៃ download នៅ App Store ជាមួយនឹង app វិញយើងអាចចុះឈ្មោះតាមវិញបានហើយយើងក៏អាចបើកលុយបានទៅតាមភ្នាក់ងារនីមួយៗបានដូចគ្នាបាទចឹងបងមុននឹងទៅដល់ការបង្ហាញរបស់ខ្ញុំបាទសូមបងប្អូនជួយទៅចុច Subscribe នៅ Channel ខ្ញុំម្នាក់មួយផងបងប្អូនអ្នកអ្នកដែលមិនទាន់ចុច Subscribe នៅ Channel ខ្ញុំបាទហើយជួយគាំទ្រនៅ Channel ថ្មីខ្ញុំមួយផងបាទចឹងខ្ញុំសូមណែនាំទៅដល់បងប្អូនបន្តិចសិនណាបងប្អូនអ្នកអ្នកដែលកំពុងតាមដានទស្សនានៅ Channel របស់ខ្ញុំបាទចឹងបងប្អូនកុំភ្លេចទៅជួយទៅចុច Subscribe នៅ Channel ថ្មីខ្ញុំមួយផងបងប្អូនអ្នកគ្នាបាទ Channel ខ្ញុំនេះគឺមានឈ្មោះថាធីរដ្ឋាបាទគឺជា Channel ថ្មីបាទវាមានចង់និយាយថាវាមានដូចគ្នាទៅនឹងពាក់ព័ន្ធជាមួយ Mac Mini Online ដូចគ្នាទៅនឹងកម្មវិធីនឹង Channel ចាស់របស់ខ្ញុំដែរអញ្ចឹងបងប្អូនជួយចុច Subscribe បន្តិចផងណាបងប្អូនអ្នកគ្នាបាទនេះបងប្អូនចូលមកកាន់នៅ profile របស់ខ្ញុំមកបន្ទាប់មកបងប្អូននឹងឃើញហើយនៅ Channel របស់ខ្ញុំបាទគឺនៅខាងក្រោមគេនេះហើយបាទនេះគឺនៅត្រង់នេះបាទគឺត្រង់នេះណាបងប្អូនអ្នកគ្នាអញ្ចឹងបងប្អូនជួយចុច Subscribe ម្នាក់មួយផងបងប្អូនអ្នកគ្នាដែលជា fan របស់ខ្ញុំអញ្ចឹងក្នុង Channel ពីរហ្នឹងគឺខ្ញុំអាច upload មួយណាអត់ដឹងថា upload មួយណាទេគឺវីដេអូដែលខ្ញុំបង្ហាញមកជួនកាល upload នៅ Channel មួយនេះជាអក្សរខ្មែរឬក៏អាច upload ទៅជានៅ Channel នៅអក្សរអង់គ្លេសបាទគឺពីរនេះគឺសិនតែជា Channel របស់ខ្ញុំបាទអានេះគឺគ្រាន់តែជា prank Channel របស់ខ្ញុំទេបាទអត់អីទេបងប្អូនអាច Subscribe បានក៏បានដែរបងប្អូនអ្នកគ្នាគឺខ្ញុំធ្វើអំពី game បាទតើនេះគឺខ្ញុំចង់សំណូមពរបងប្អូនអ្នកគ្នាជួយចុច Subscribe នៅ Channel ធីរដ្ឋាជាអក្សរខ្មែរនៅផងណាបងប្អូនអ្នកគ្នាបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងចូលទៅកាន់គណនីវិញរបស់យើងវិញណាបងប្អូនអ្នកគ្នាបាទយើងចូលមកគណនីវិញនៅពេលដែលយើងអញ្ចឹងខ្ញុំមិនបាច់ធ្វើការបង្ហាញពីរបៀបនៅក្នុងការ download នោះទេគឺបងប្អូនគាត់បងប្អូនចេះហើយក្នុងការ download ហើយបាទមួយទៀតកន្លឹះដែលសំខាន់បំផុតអ្វីដែលខ្ញុំនិយាយទៅដល់បងប្អូនណាគឺក្នុងការបង្កើតនៅគណនីវិញបងប្អូនដាច់ខាតត្រូវប្រើ SIM តែមួយណាបងប្អូនអ្នកគ្នាត្រូវប្រើ SIM តែមួយដោយថាទូរស័ព្ទយើងមាន SIM 2តែយើងសូមដាក់ SIM ដោះ SIM ដាក់ SIM តែមួយបានហើយដោយថាបងប្អូនដាក់លេខ Smart ឬក៏លេខ Cell Card ឬក៏ Smartphone បងប្អូនត្រូវដាក់តែ SIM តែមួយណាបងប្អូនអ្នកគ្នានេះជាលក្ខន្តិកៈរបស់គេគឺគេមិនឲ្យយើងប្រើ SIM 2ហើយក្នុងការបង្កើតនោះទេគឺវាមិនឲ្យយើងនោះទេបាទអញ្ចឹងខ្ញុំសម្បត្តិសូមធ្វើការដាក់លេខសិនបងប្អូនអ្នកគ្នាដាក់លេខទូរស័ព្ទរបស់ខ្ញុំបាទណាបងប្អូនអ្នកគ្នាបាទត្រង់នេះគឺខ្ញុំបានដាក់លេខទូរស័ព្ទរបស់ខ្ញុំបាទរួចរាល់ហើយបាទខ្ញុំបានដាក់រួចរាល់ហើយអញ្ចឹងបងប្អូនចុចលើសញ្ញាព្រួយនៅខាងក្រោមនេះបាទបងប្អូនចុចលើសញ្ញាព្រួយនេះមកបាទអញ្ចឹងបងប្អូនធ្វើការរងចាំតនេះវានឹងលូត alert ឲ្យយើងមកថាចុះឈ្មោះបាទអញ្ចឹងយើងចុចលើពាក្យថាចុះឈ្មោះបាទបន្ទាប់មកយើងយកទៅតាមស្របតាមលក្ខខណ្ឌរបស់គេបាទគឺគេបងប្អូនមើលទៅហើយគឺបងប្អូនអាចមើលទៅតាមលើលក្ខខណ្ឌរបស់គេបាទលក្ខខណ្ឌគេថាប៊ីមិនអីប៊ីមិនចឹងបងប្អូនមើលទៅតាមហ្នឹងទៅបាទអញ្ចឹងខ្ញុំសុំចុចលើខ្ញុំថាខ្ញុំយល់ព្រមដោយសារខ្ញុំមិនចាំបាច់អានទេគឺខ្ញុំបានមើលរួចរាល់ហើយទៅការមុននឹងខ្ញុំបង្កើតដល់បង្ហាញដល់បងប្អូនហ្នឹងគឺខ្ញុំបានបង្កើតសាករួចរាល់ហើយតែម្ដងបាទអញ្ចឹងចុចលើពាក្យបន្ទាប់បាទអញ្ចឹងបន្តមកវានឹងធ្វើការផ្ញើលេខកូដមកកាន់បងប្អូនទាំងអស់គ្នាបាទទៅនេះគឺជាលេខកូដបងប្អូនមើលមកបាទលេខកូដហ្នឹងគឺ75 40 42បាទបងប្អូនត្រូវបំពេញណា75 40 42បាទលេខកូដនេះគឺបងប្អូនមានពេលសម្រាប់ក្នុងការដាក់គឺតែ160នាទីទេបាទអញ្ចឹងបងប្អូនចុចលើពាក្យថាបន្ទាប់ណាបងប្អូនទាំងគ្នាបាទបងប្អូនធ្វើការរងចាំបន្តិចសិនបាទបងប្អូនទាំងគ្នាដើម្បីឲ្យអ៊ីនធឺណិតវាដើរបាទទៅនេះគឺជាការទៅនេះគេដាក់បង្ហាញហើយបើសិនជាលេខទូរស័ព្ទរបស់បងប្អូនហ្នឹងធ្លាប់បង្កើតគណនីវិញហើយបងប្អូនគាត់តែវានៅលេខគណនីហើយនឹងលេខសម្ងាត់របស់បងប្អូន4ខ្ទង់គឺវាតម្រូវឲ្យយើងដាក់បានហើយ
តែចំពោះខ្ញុំនេះគឺថ្ងៃនេះគឺខ្ញុំបាទធ្វើការបង្ហាញពីរបៀបនៃការបង្កើតនៅគណនីវិញថ្មីបាទអញ្ចឹងខ្ញុំសូមចុចលើពាក្យថាបង្កើតគណនីវិញថ្មីបាទតនេះគឺវាតម្រូវឲ្យយើងបំពេញនៅឈ្មោះបាទអញ្ចឹងត្រកូលបាទត្រកូលរបស់ខ្ញុំបាទខ្ញុំសូមដាក់បាទត្រកូលនេះគឺឈ្មោះរបស់ខ្ញុំបាទធីរដ្ឋាបាទខែឆ្នាំកំណើតរបស់ខ្ញុំបាទអញ្ចឹងខ្ញុំសូមដាក់បំពេញសិនបងប្អូនអ្នកគ្នាបាទខ្ញុំសូមបំពេញខែឆ្នាំកំណើតសិនណាបងប្អូនអ្នកគ្នាបាទហ្នឹងហើយបងប្អូនអ្នកគ្នាហ្នឹងបងប្អូនអាចមើលទៅតាមទម្រង់របស់ក្នុងកម្មវិធីហ្នឹងទៅបងប្អូនអាចមើលបំពេញសំណុំបែបបទទៅតាមការណែនាំរបស់ app ហ្នឹងទៅបាទអញ្ចឹងទៅនេះគឺទី1ទៅនេះគឺជាឈ្មោះរបស់យើងនេះគឺជាត្រកូលនេះគឺជាថ្ងៃខែឆ្នាំកំណើតនេះគឺជាភេទនេះជារូបបេក្ខប័ណ្ណគឺខ្ញុំបង្កើតលក្ខណៈជាលុយដុល្លារបាទអញ្ចឹងខ្ញុំដាក់នៅលុយដុល្លារណាបងប្អូនគ្នាបាទចំពោះលេខកូដណែនាំនេះបើសិនជាយើងមានលេខកូដណែនាំយើងដាក់នៅលេខកូដណែនាំទៅតែបើខ្ញុំអត់មានទេក៏អត់ជាបញ្ហាដែរបងប្អូនគ្នាណាចំពោះការអាប់ដេតថ្មីហ្នឹងគឺវាអត់មានឲ្យនៅលេខកូដណែនាំទេបាទបន្តមកយើងចុចលើសញ្ញាគ្រីសយើងយកព្រមនៅតាមលក្ខន្តិកៈរបស់ Wing App បាទអញ្ចឹងយើងគ្រីសរួចរាល់ហើយចង់បងប្អូនត្រូវត្រួតពិនិត្យមើលឯកសាររបស់បងប្អូនទាំងអស់សាជាថ្មីណាកុំឲ្យមានចន្លោះខុសទៅណាជាពិសេសគឺថ្ងៃខែឆ្នាំកំណើតនៅឈ្មោះបាទគឺបងប្អូនគឺនៅពេលដែលយើងមានបញ្ហាអីទៅដូចជាគណនីយើងមានបញ្ហាគេយើងតាក់ទងទៅខាងក្រុមហ៊ុនវិញគាត់នឹងធ្វើការសាកសួរយើងពីថ្ងៃខែឆ្នាំកំណើតរបស់យើងណាបងប្អូនអ្នកគ្នាបាទអញ្ចឹងថ្ងៃខែឆ្នាំកំណើតនេះគឺខ្ញុំសូមលាក់ហើយគឺមិនឲ្យបងប្អូនឃើញទេបាទសូមអភ័យទោសនេះជាលេខសម្ងាត់របស់ខ្ញុំបាទណាបងប្អូនអ្នកគ្នាបាទបន្ទាប់ពីខ្ញុំបានបំពេញរួចរាល់ហើយខ្ញុំបាទនឹងសូមធ្វើការចុចពាក្យលើពាក្យថាបន្ទាប់បាទអញ្ចឹងបងប្អូនជួយចុច Subscribe នៅ Channel ខ្ញុំម្នាក់មួយផងបងប្អូនអ្នកគ្នាបាទទៅនេះគឺជាលេខសម្ងាត់4ខ្ទង់បាទលេខសម្ងាត់4ខ្ទង់ដែលយើងត្រូវដាក់ណាបងប្អូនអ្នកគ្នាបាទដើម្បីក្នុងការដកបាទអញ្ចឹងខ្ញុំសូមបំពេញសិនបងប្អូនអ្នកគ្នាណាបងប្អូនអ្នកគ្នាទៅនេះគឺជាលេខកូដ4ខ្ទង់ណាបងប្អូនអ្នកគ្នាបាទអញ្ចឹងបងប្អូនមើលច្បាស់ណាបងប្អូនអ្នកគ្នាណាបាទអញ្ចឹងកន្លែងនេះគឺខ្ញុំសូមបិទហើយគឺជាព័ត៌មានផ្ទាល់ខ្លួនរបស់ខ្ញុំនេះក៏ដែលខ្ញុំបង្ហាញទៅដល់បងប្អូនថាទៅនេះគឺជាលេខ4ខ្ទង់តែលេខ4ខ្ទង់នេះគឺគេហាមដាច់ខាតគឺថ្ងៃខែឆ្នាំកំណើតឬក៏លេខ1 2 3 4 5ឬក៏ជាថ្ងៃទីឬក៏ជាលេខការ៉េដូចជាការ៉េ4ការ៉េ5អីតែបងប្អូនអាចយកលេខអីផ្សេងដែលវាតែថាមិនគូឬក៏មិនងាយស្រួលចាំណាបងប្អូនគ្នាទៅវាឲ្យបងប្អូនដាក់ណាអញ្ចឹងខ្ញុំបាទសូមធ្វើការដាក់នៅលេខកូដរបស់ខ្ញុំសិនណាបងប្អូនគ្នាបាទអញ្ចឹងខ្ញុំបានដាក់លេខកូដ4ខ្ទង់របស់ខ្ញុំរួចរាល់ហើយបាទគឺវាចេញនៅសញ្ញាគ្រីសអញ្ចឹងបែបនេះហើយជាបានន័យថាអូខេហើយអញ្ចឹងយើងចុចលើពាក្យថាបន្ទាប់ណាបងប្អូនអ្នកគ្នាបាទយើងចុចលើពាក្យថាបន្ទាប់អញ្ចឹងបងប្អូនធ្វើការរងចាំបន្តិចសិនណាបងប្អូនអ្នកគ្នាបាទអូខេអញ្ចឹងយើងបាននៅគណនីវិញមួយហើយបងប្អូនអ្នកគ្នាវាកំពុងតែធ្វើការឲ្យយើងវាកំពុងតែចុះឈ្មោះឲ្យយើងបាទនេះបងប្អូនឃើញហើយគឺអក្សរកាលនេះគឺវាលោតពាក្យថា Operator បាទពាក្យថា Operator បាទនេះតើវិញរបស់លោកអ្នកបាទនេះគឺគេបាន log in ឲ្យយើងចូលនេះឲ្យយើងដាក់លើលេខទូរស័ព្ទរបស់យើងបាទរបស់យើងណាបងប្អូនគ្នាបាទអញ្ចឹងយើងដាក់មកបាទអញ្ចឹងនៅពេលដែលយើងបានចុះឈ្មោះរួចរាល់ហើយតែយើងចុះឈ្មោះរួចរាល់ហើយយើងនៅពេលដែលយើងចុះឈ្មោះរួចរាល់ហើយគឺវាតម្រូវឲ្យយើងមកខាងក្រោយវិញខាងក្រោយវិញដើម្បីបំពេញនៅលេខគណនីឬក៏លេខទូរស័ព្ទដែលយើងបានបង្កើតហ្នឹងណាបងប្អូនអ្នកគ្នាបាទបន្ទាប់មកបងប្អូនធ្វើដូចនឹងការចុះឈ្មោះក៏តែវាគាត់ថាយើងត្រូវចូលទៅកាន់គណនីវិញណាបងប្អូនអ្នកគ្នាអញ្ចឹងបងប្អូនអ្នកគ្នាធ្វើការតាមដានមួយជាមួយនឹងការបង្ហាញរបស់ខ្ញុំបាទណាបើសិនជាបងប្អូនមើលរំលងគឺបងប្អូនមិនអាចក្នុងការបង្កើតបាននោះទេបងប្អូននឹងឆ្ងល់ថាហេតុអីបង្កើតអត់បានណាបងប្អូនគ្នាបាទអញ្ចឹងដាក់លេខទូរស័ព្ទហើយយើងចុចលើពាក្យថាចូលបាទដោយសារតែមិញហ្នឹងយើងបានបង្កើតជាមួយនឹងលេខនឹងរួចរាល់ហើយបាទអញ្ចឹងដល់ពេលចូលហ្នឹងវាត្រូវការនៅលេខកូដមួយសារទៀតទៅនេះដោយសារតែដូចខ្ញុំនិយាយអញ្ចឹងថា SIM មួយទូរស័ព្ទមួយដាក់ SIM បានតែមួយក្នុងការបង្កើតគណនីវិញបាទអូខេអញ្ចឹងថ្ងៃនេះគឺខ្ញុំបាននៅគណនីវិញមួយហើយបងប្អូនអ្នកគ្នាបាទដែលយើងអាចប្រើប្រាស់បានទៅដូចនឹងការយើងប្រើវិញទៅដូចនឹងការយើងប្រើវិញដែលថាទៅបង្កើតនៅតាមភ្នាក់ងារវិញមួយបងប្អូនអ្នកគ្នាបាទ
គឺយើងអាចប្រើបានតែយើងអាចវេលុយពី website ផ្សេងៗមកយើងអាចបាញ់បញ្ចូលទៅក្នុងនឹងបានណាបងប្អូនអ្នកគ្នាបាទចឹងបងប្អូនដែលកំពុងតាមដានទស្សនាវីដេអូខ្ញុំសូមកុំភ្លេចជួយចុច Subscribe ហើយបន្តមកដាក់រូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗណាបើសិនជាបងប្អូនមានចម្ងល់ពាក់ព័ន្ធនៅក្នុងការបង្កើតនៅគណនីវិញបងប្អូនអាច comment សួរទៅខាងក្រោមវីដេអូរបស់ខ្ញុំបាទនឹងរីករាយក្នុងការឆ្លើយប្រាប់ទៅដល់បងប្អូនទាំងអស់គ្នានៅអ្វីដែលខ្ញុំបានដឹងបើសិនជាអ្វីដែលខ្ញុំមិនដឹងខ្ញុំបាននឹងធ្វើការស្រាវជ្រាវបន្ថែមទៀតដើម្បីចែកជូនទៅដល់បងប្អូនអ្នកគ្នាណាបងប្អូនអ្នកគ្នាបាទដូចចឹងឥឡូវនេះគឺខ្ញុំបាននៅគណនីវិញមួយហើយបាទគឺបងប្អូនឃើញហើយគឺជាគណនីវិញរបស់ខ្ញុំបាទខ្ញុំអាចធ្វើការវេលុយដកលុយឬក៏មានការបញ្ចូលការទូរស័ព្ទឬក៏ធ្វើអីផ្សេងប្រតិបត្តិការវាប្រៀបដូចទៅនឹងការបង្កើតជាគណនីដូចជាការយើងទៅបង្កើតវិញនៅក្នុងតាមថ្ងៃអញ្ចឹងគ្រាន់តែថានេះគឺយើងមិនប្រើកាតទេយើងគ្រាន់តែប្រើនៅទូរស័ព្ទដៃក៏យើងអាចធ្វើការដូរលុយបានដែរបាទអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូរបស់ខ្ញុំសូមកុំភ្លេចជួយចុច Subscribe បន្តមកដាក់រូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីរាល់ការខ្ញុំបានអាប់ឡូតទៅណាបងប្អូនអ្នកគ្នាបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនាជួបគ្នានៅវីដេអូក្រោយណាបាយបាយ